ใส่ใส่ที่ฉลองเตะกอบนะใส่สะอาดที่นั่นขอบฟรีมั้งได้ยอดคนนี้มองปมวยกลายต้องคือไปได้เดียวอยู่มันได้ลุยสู้แม่แต่ตัวเท่าเพียงตะเจียดได้แค่นี้มันมือกลายมันได้ยามได้นั่งกันนะอยู่มันไปเอาข่าวคลายมึกได้คลายข่าวคลายแล้วตะเจียดไปนี่เราจะยกไปเอาจิ้มโต้ไปเอาปีจอเนี่ยขอตบเบียดต้องยกเจ้าไปถอดมันแต่งั้นยกมันยึดตังซามเนี่ยเนี่ยจำนางยังได้ขนมตะโบนี่ก็ได้ตังซามแล้วเจ้าเมื่อไปผักอ่ะได้สิบขอบสีแต่สีขอบสีนั่นแหละเราตื่นงูตักไอ้ลูกมุกดัชมินไวเซนเกี่ยมุกอะไรอยู่ดังสีสีขอบสีใช่ใช vậy tới đôi nhàng ngon hơn đấy khơi nhàng cứ thấy nè đi vậy tới nhóm cho lửa đi chứ mơ khơi thấy thấy sợ đó thấy mà phải mặt đây à thấy mưa bao giờ tới cày nắng việt sơn mở miên mà nương mà lên đập đi chàng tới thấy bên đây chờn bùa sơn mình đã score chàng tới về ạt là tham plan sẽ bọc cái việt ban nữa chẳng việt mò hai chờ làm pin đang mò mình tập nó tập nó đo nó còn miên này rồi đây trong lại bên nhóm chất đo lại cô còn miên nàyสบู่ไทยเจอแน่นขับฟรีมาไทยนี่สาสาเต้นะยมาดาคืนนี่เจ้ามันได้มาทอดท้ายหรอนานหนูนี่โอ้หนูหนูตรงนะนูนูมาลูกสีสีนานาโอ้ไทยไทยมวยเตี้ยแต่บอกเคยเราเคยมือมือเคยเลยไว้มองตรงไหลเจาะกูจะซ่อไอ้เจาะดักสั่นตรงเลยรถข้ามไปเออดูมาคือยังเช่นผีนังตะตอปลาแข็งจะสร้างหัวเรียนพอดตะตอมาเตี้ยคือยังตะตอหน้าตื้อพอดคือโดมตีแต่หน้าตื้อคลาเลือดได้โจมหอมเลื่อมองน้าตายแล้วนะหอมตายเลยตัวเราหอมเลื่อมเนี่ยตายไหนเนี่ยเนี่ยตายเนี่ยตายนี่ใช่ทุนมาตายได้ใหญ่ยาตัวนั้นแหมเนี่ยแหมเนี่ยโอ้ยนั่งเลยพี่หยาตายเถอะไอ้ยี่เถอะไอ้ยี่เอาได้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 โอ้ยปีใบบุญเอาตายจีจงบ้ามาดิเหรอเตยเนี่ยเตยแผ่มเนี่ยจักรกอดเนี่ยเตยนะเฮ้ยยิ้มเตยยิ้มเตยเตยอะเฮ้ยอะไรเตยอะไรเตยเฮ้ยอะไรเตยยืนเช่นมีนะชี้หมอหมอมาเนี่ยก็มาดึงเคลียร์ไปก็มาเอามีนไปหน่อยฮะปุ๋ยเมื่อปล่อยดังไงช่างมวยมวยเตยให้เตยตามเนี่ยมันเตยก็ปล่อยยังมาตามปล่อยยังมาปุ๋ยยังมาไปยกไปยังมาเราไปเช่นไปเนี่ย
យើងយើងទៅតាមបាយវិញហ៎ហុយចិត្តដល់វារិញទេបើតាមវារិញមកលេដល់ហើយ20គីឡូទៀតវារិញហើយពេលចេញទៅផ្លូវក្រៅឥឡូវអូខេមកតង់សិនចាក់សាំងហើយមកតង់ទៀតមកផ្លូវក្រៅតាមក្រៅទៅបាយជួអើយើងចេញម្នឹងទៀតយើងត្រូវទៅលេងកបតដងទេហ្នឹងចាំជួបគ្នានៅផ្លូវក្រៅនេះឥឡូវចេញផ្លូវលំហ្នឹងសិនដល់ពេលធ្វើម៉ូតូហើយមានណាយកអត់មិនស្អីពីដល់បែនេតឈើអត់ជាងខ្លួនឯងបងឲ្យបាច់ជាងស្អីអត់បំហើយអត់បាយអត់មានគ្រឿងប្រឡាស់ទេបាទអត់មានមានបំមិនធូរដាក់ដល់ពីទៅស្វាវត្តអត់ស្អីទេមើលបាយបាច់ជាងស្អីជ័យរបស់ជាងព្រើទេខ្ចង់ក្នុងនោះរបស់ចាគេថាខ្ញុំមកម្លងបំហត់ខ្លាំងហ៎អត់ឲ្យយកមិញតែបាត់ទេបាត់ហ្មងអត់ទេមកកោគេហ្មងមួយហ្មងពីរយប់ណាស់ណោគេដេកទេអស់បានលុយអស់3000លុយសេវាខាងណាក៏មកពូនតែមាន2007អ ីនេះគេហៅវិរិញហ្នឹងហើយវិរិញអត់ដឹងថាមានផ្លូវជិះចេញពីនេះមកហ៎បងពីនោះមកអត់ដឹងទេមិនចេះយើងសោមកយ៉ាងចេញពីឆ្នេរតាប្រាំងហ៎ឆ្នេរតាប្រាំងអូឆ្នេរតាប្រាំងនៅយីទៅដឹងមកហ្នឹងឯងមិនជិះចេញអត់ដែរដឹងថាមានផ្លូវហ្នឹងអូផ្លូវជិះវិញមកវិញមិញបើជិះផ្លូវណាមកវិញហ៎ជិះផ្លូវនេះតាមណាដែរតាមហ្នឹងមកទៅអូប្រាប់ផ្លូវពងជឺខូចអឺឥឡូវនេះយើងមកដល់ក្រាសាំងពេលាមួយឈប់ឈប់សម្រាប់ចាក់សាំងចាក់អីសិនចាក់សាំងម៉ូតូផងចាក់សាំងមនុស្សផងតែមនុស្សដោះព្រេងអត់អត់អូកដៅហ៎ផ្លូវហុយឆុយមកនិយាយទៅពួកគាត់មកជីឆ្លងប្រទេសនៅមើលប្លាឡេគាត់និយាយថៃហ្នឹងអាគេហ៎ទីសា BMW អីណែណែ1200អ្ហាមើលម៉ូតូណៃអើយកម្លាំងអូខេឆ្ងាយកម្លាំង185គេ1200តាំងថ្ងៃអនាគតនឹងអភិវឌ្ឍទៅដោយគាត់ជិះឆ្លងប្រទេសចឹងទិញម៉ូតូម៉ាស៊ីនឲ្យផងជិះឆ្លងទេគាត់ទាំងក្តីសម័យរបស់ខ្ញុំគឺខ្ញុំចង់ជិះម៉ូតូជួយពិភពលោកឡានអត់ជិះទេជិះតាមម៉ូតូហើយធ្វើវីដេអូចឹងហើយណែទីស្អីទីឆ្លងទេកប់ហ្នឹងលឿលីនម៉ៃត្រីមគេទៅតាមប៉ិតម៉ូតូនេះគាត់ជួពីថៃមកគាត់ជីមកខ្មែរអ្នកជីងសិតប្រាំងដែរសិតពួកអឺរ៉ុបទេតែកាន់លឿម៉ៃត្រីមលឿម៉ៃត្រីមបងឯងចុះចុះណៃអឺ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 ពី10ដុល្លារតោះបានទៅដល់កពរទេសាណាតោគេមានបញ្ហាអញ្ចឹងឥឡូវជប់ធ្វើនៅកន្លែងចេញផ្លឹងបាយវិរិទ្ធមកឡើងមកតិចហ្នឹងហើយក៏ខូចតោទៅអីស្លោមកជូយួនមែនអូអ៊ីមយកខោខោត្រីមកត្រីអ៊ីមយកខោចាកាត់ឲ្យបាយខ្ញុំយកអានេះមកអីខ្ញុំជូយួនមួយអានមកចាមកໄຂមួយចាមកអុយអញ្ចឹងខ្ញុំអុយខ្ញុំយកអានេះណាឥឡូវនេះអឺយើងឈប់បាយថ្ងៃហើយមីសិនបូតរបស់យើងគឺកាន់សែចោលនេសាទណាផ្លូវកពតសបាយម៉ូតូគ្នាយើងខូចទៀតថាឥឡូវម៉ោង 2:10 អី
ហើយផ្លូវយើងតែខូចខូចម៉ូតូខូចនៅកន្លែងវាដេញទេហើយជាផ្លូវកបាក់ខ្លាំងហើយក៏សម្រាប់គេថាទៅអត់តាន់ក៏បកឡើងមកផ្លូវជាលេខ4វិញខនសេតទៅស្ពននេះក្រោយឥឡូវបងបាយថ្ងៃសិនមិនយកថាទៅតែដល់ថ្ងៃមកអត់ដាក់ញ៉ាំទៅមិនដែលទៅយើងយើងដល់ផ្លូវបែកសែងដល់កងណាជប់សម្រាក់មកទូទៀតទៅតទៅតទៀតចុយទៀតអូនទៅលើជាមានជំងឺកាយជំងឺសំខាន់ហើយអូតោះទៅជំងឺអូចាំអូតោះជំងឺទៅជំងឺដល់អូទៅគេអាប់ហើយអូខេទៅហើយហូដល់បាក់មកហើយនៅពីជើងចាំយកចាំឲ្យពត់របស់អូខេតោះយើងមកប៉ោះតោះយើងប៉ោះទូសាប់តាគេនេះយើងមកឲ្យគាត់ដាក់សាប់យើងប៉ោះអ្នកសិយសិយមុតឡាក់យួនទៅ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 យេទៅជួយយេទៅ rider យើង2នាក់ទេ adventure ដែរសងប្រេងនេះគឺគាត់ជិះម៉ូតូធំគាត់ទៅគាត់មកពីលេងបរិយាថៃមក3ថ្ងៃឥឡូវគាត់ត្រូវទៅពេញនឹងចាក់សាំងឯទេឡាផ្សំបាយសែងបើនេះហើយពួកខ្ញុំក៏មកពីហ្វុងសោបទៅពេញនឹងគ្នាបានជប់សម្រាប់នៅក្រាសាំងជាឡានេះទៅអ្នកនរគ្នាឥឡូវនេះម៉ោង4:10នាទីឥឡូវពួកយើងមកជប់នៅកាហ្វេពេជ្រណលនេះហើយនេះកាហ្វេនេះគឺកន្លែងប្រចាំរបស់បាយណេឆើឡើបកាហ្វេនេះគឺកន្លែងប្រចាំរបស់បាយណេឆើឲ្យតែទៅខាងជនាបទៅជលេខ4គឺម៉ោងគឺជប់នៅនេះហើយដោយសារតែអីពួកយើងអត់ទាន់ចង់ចូលទៅក្រុងវិញលឿនទេពួកវាស្ទះវាអីផងអញ្ចឹងពួកយើងចង់ចូលក្រុងវិញនៅពេលយប់ហើយជាងគួយដល់ម៉ោង 5-6 យប់បានពួកយើងចេញទៅពេញវិញអញ្ចឹងមិនអាចដល់ពេញម៉ោង10មិន10យប់អីដែរហ្នឹងជីយប់វាស្រួលវាត្រជាក់វត្តក្តៅហើយជីពេលថ្ងៃគេឡានញ៉ៃញ៉ៃខ្លាំងញ៉ៃញ៉ៃខ្លាំងមកផ្លូវជីលេខ4នេះហើយផ្លូវទូចទៀតអញ្ចឹងចាំយប់ចាំចេញគួយដល់ម៉ោង 5-6 ងាកមិនចេញទៅយប់
តាមសំខាន់ពេលថ្ងៃនេះឲ្យអង្គុយហ្នឹងឯសាដល់កន្លែងនេះគឺបេកដោនទេទីខាងក្រោយមានភ្នំឯសាដល់លើបេកដោននៅខាងក្រោយនេះសិនទៅនៅក្រោយនេះគឺភ្នំពេជ្រណិលពេលខាងក្រោយម៉ែកប់ស្អីយើងអាចគួយលេងនេះក៏បានទីកន្លែងអង្គុយហើយនេះឆៃហើយឆៃក្រាំងទួងអូណាស់បងទៅមកយកកាមកម៉ាននេះចេញនឹងពេញមិញមកម៉ាននេះចេញទៅពេញហ្នឹងឡើយគួយនេះមកអស់ហ្នឹងមូលហេតុឯងមិនយើងចូលចិត្តចេញទៅពេញយកវិញចេញទៅពេញយកប្រសាយើងជៀសស្ទះជៀសស្ទះនៅកបោកបោកខ្ញុំបើកាត់ចឹងដែរអឺហ្នឹងហើយអ្នកគ្នាលើនេះម៉ោង 6:31 ហើយនៅរូបនេះហានពេជ្រនៅទីម៉ៅពេជ្រនៅហើយនៅគួយហានពេនេះគួយបែនជើងហ្នឹងទៅហើយយីដែរគួយទៅចេញទៅស្មានហ្នឹងយូរតែខាងក្រោយភ្លៀងនេះព្រះអង្គរយីព្រះអញ្ចឹងគាត់ទៅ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 ម៉ោង 8 ម៉ោង 8 គឺខ្ញុំដើមមកដល់ហួកំពង់ស្ពឺរីនេះនៅកราសាំងតេឡាកំពុងតែឈប់ចាក់សាំងសម្រាប់ញ៉ាំទឹកញ៉ាំអីនៅក្នុងនេះទៅក្នុងម៉ាននេះទៅទៅទៅចេញពីពេជ្រនៅនោះម៉ោង 7 ក៏មិនត្រូវអត់មកយូរចឹងដែរសារតែចេញម៉ោង 5 6 ដែរសារតែភ្លៀងនៅពេជ្រនៅភ្លៀងចឹងក៏យើងជ្រោកមកនៅរៀងម៉ោង 7 តែរៀងហើយពេលពួកយើងជីកចេញទៅវិញក៏ភ្លៀងនេះភ្លៀងឡូដល់ជីបានប្រហែលជា20 30គីឡូបានបាត់ភ្លៀងឥឡូវនេះតែមកដល់កราសាំងតេឡានេះទេហើយយថាផ្លូវនេះអឺយថាឡានខ្លះបើកកោខ្លាំងណាស់កោខ្លាំងមែនតើមិនឡានណាយើងងវ៉ាឡើងដល់យើងវាយឬឡានបើកចូលផ្លូវយើងអីយ៉ាងទៅអត់គ្រប់យើងឬបើកទៅយប់ពិបាកដែរគេទៅគេថាពិបាកក៏ពិបាកវាស្រួលក៏ស្រួលវាម្យ៉ាងម្នាក់វាស្រួលត្រង់អីវាត្រជាក់វាត្រជាក់ហើយម៉ាស៊ីនរត់ស្រួលវាអត់ក្តៅអត់អីចឹងណាតែអាណាំបាក់ណាម្យ៉ាងគឺបាក់មើលផ្លូវនឹងផ្លានខ្លះវាថាវាបំពេញលើយើងម៉ូតូចឹងណាហើយឥឡូវនេះនៅអង្គុយសម្រាប់សិនព្រោះថាញ៉ាំទឹកញ៉ាំអីហើយបានត្រូវចេញទៅទៀតនិយាយទៅត្រីបលើកនេះយកមក30រៀលតោះប្រហែលមានគុត 20,000 គាត់ចាយអស់ហើយប្រហែលមានមួយយប់មួយថ្ងៃដើរលេងនៅឆ្នេរនេះតោះ15រៀលទៅពេញមេនេះដាច់លុយអើយមកទីមិនមែនអស់ទេចំណាយអស់ច្រើនដើម្បីវីដេអូចឹងអញ្ចឹងវីដេអូបើមានវីញូច្រើនហ្នឹងកំឡុងចំណាយលុយធ្វើតាមក្រោយទៀតអញ្ចឹងខ្ញុំគាត់ថារកបញ្ចប់ vlog yeah vlog adventure នៅឆ្នេរតាប្រាំងនេះធ្វើថ្ងៃនេះហើយភាគ2ចប់ធ្វើនៅអាសាំងពេលានេះហើយព្រោះតែខ្ញុំជឿទៅបញ្ចប់វានៅផ្ទះបញ្ចប់វានៅនេះហើយមកទៅអញ្ចឹងអរគុណសម្រាប់ការតាមដានទស្សនានៅវីដេអូមួយនេះអញ្ចឹងអ្នកដែលអត់ទាន់បាន Subscribe ឬ Like Page របស់ខ្ញុំចូល Subscribe ទៅខ្ញុំដាក់ Link នៅខាងក្រោមឬក៏ Like Page Link នៅខាងក្រោមអញ្ចឹងអរគុណបងទៀតសម្រាប់ការតាមដានទស្សនាវីដេអូនេះអញ្ចឹងចាំជួបខ្ញុំនៅវីដេអូក្រោយបាយបាយ